នៅពេលមុននេះមានការទទួលបាតកម្មនៅទីក្រុងប៉ារីសនៃប្រទេសបារាំងទៀមទីឲ្យប្រទេសបារាំងដើរចេញពីអង្គការសម្ព័ន្ធមិត្តអាតឡង់ទីកណ្ដាលជើងឬហៅកាត់ថា NATO ឬក៏ OTAN និងចេញពីសហភាពអឺរ៉ុបសវាគុំប្រិមមវលមកកាន់នេតិព័រមេនជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standar ប្រព័ន្ធសហសាយអន្តរជាតិបានធ្វើសេចក្តីរីការកាលពីពេលថ្មីៗនេះថាវងបន្តកោដ៏ច្រើនលឹះលុបបានដើរពីភិសពេញកណ្ដាលទីក្រុងប៉ារីសដើម្បីទីមទីឲ្យប្រទេសបារាំងចាក់ចិញពីអង្គការ NATO និងសហភាពអឺរ៉ុបចំពេលមានវិបត្តតាមពុលការតែធ្ងន់ធ្ងរទៅពីមួយថ្ងៃទៅមួយថ្ងៃការហេក្បួននេះត្រូវបានរៀបចំឡើងដោយគណៈបាក់បាលេសផាត់រតេស ដឹកនាំដោយលោក Flo Ba Rien Philipop ដែលជាអតីតអនុប្រធានគណៈបា National Rally របស់លោកស្រី Marine Le Pen ឱ្យយងតាមលោក Philipop ដែលជាសមាជិកសភាអរ៉ុបចន្លោះឆ្នាំ2014និង2019បានប្រាប់បណ្ដាញទូរទស្សន៍ រសីអរទីថាការប្រមូលផ្ដុំគ្នានេះត្រូវបានដាក់ឈ្មោះថាការជួបជុំជាតិនៃការតស៊ូហើយបានតាក់ទាញអ្នកចូលរូមរាប់ពាន់រាប់ម៉ឺនអ្នកឯនោះបាតកោបានក្រវីតុងជាតិក៏ដូចជាកណ្ដាប់ដាទាំងតូចទាំងធំដែលសរសេរថាការតស៊ូបាទនិងហ្វ្រីស៊ីតមានន័យថាការទៀនទាឲ្យបរិង្គចាក់ចែងពីសហភាពរ យើងតាមវីដេអូដែលបង្ហោះដោយលោកហ្វីលីបបនៅលើបណ្ដាញផ្សព្វផ្សាយសង្គមបានឲ្យដឹងថាវងមនុស្សកំពុងស្រែកថាតោះចេញពី NATO ហើយពួកគេក៏បានเตรียมទីឲ្យមានការបណ្ដេញប្រធានាធិបតីបារាំងលោកអេម៉ាណូអែលម៉ាក្រុងចេញពីតំណែងផងដែរនៅពេលដែរពួកគេបានដើរក្បួននៅចិត្តអាគីរដ្ឋសភាទាំងទាំងនោះ ក្រមអ្នកតវ៉ាបានរីគុណអង្គការ NATO ថាកម្ពុងបាញ់ឆេះភ្លើងសង្គ្រាមក៏ដូចជាធ្វើឲ្យប៉ះពាល់ដល់ផ្នែកសេដ្ឋកិច្ចជាពិសេសគឺការរឹតបន្តឹងផ្នែកធម៌ពលនិងសុខភាពដែលសារតែការបដាបានສົមទោសដោយសារតែការដាក់ទណ្ឌកម្មរបស់អឺរ៉ុបទៅលើប្រទេសរុស្ស៊ីជំវិញជំលោះនៅទឹកដីអ៊ុយក្រែនគូបញ្ជាក់ជូនផងថាភាពចលាចលនេះបានកើតឡើងនៅពេលដែលប្រទេសបារាំងកំពុងតែតស៊ូទុព្ទុលនឹងវិបត្តិធម៌ពលដែលកំពុងបន្ត ដោយសារតែគោលនយោបាយដាក់តនកម្មរបស់សហភាពអឺរ៉ុបគណៈកម្មាធិការ២ខែមុនប្រធាននីតិតកធម្មពលបារាំង CRE បានប្រមាណថាគ្រូសារឯកជនអាចប្រឈមនឹងការដាច់ចរន្តអាកាសិនីដោយសារតែវិបត្តិធម្មពលជាពិសេសនឹងជួបអកាសធាតុត្រជាក់ខ្លាំងបំផុតនៅក្នុងប្រវត្តិសាស្ត្រនៅពេលរដូវរងាចូលមកដល់បាទអញ្ចឹងបងប្អូនអត់គ្នាបាទចំណុចនេះហើយដែល admin standard ធ្លាប់លើកឡើង ថាចាំមើលថាតើសហភាពអឺរ៉ុបដាច់ខ្យល់មុនរុស្ស៊ីឬក៏រុស្ស៊ីដាច់ខ្យល់មុនក៏ប៉ុន្តែបើតាមមើលទៅរុស្ស៊ីមិនងាយដាច់ខ្យល់ទេដោយសារតែការដាក់តរនកម្មដោយសារតែមហាយកចិននិងឥណ្ឌាកំពុងតែទិញប្រេងពីរុស្ស៊ីនិងឧស្ម័នអញ្ចឹងបើសិនជាចិននិងឥណ្ឌាមិនទិញប្រេងរុស្ស៊ីទៀតរុស្ស៊ីអាចដាច់ខ្យល់ក៏ប៉ុន្តែមហាយក2នៅប្រិមត្តតែជាប្រទេសមានប្រជាជនច្រើនជាងគេបំផុតនៅលើពិភពលោកទាំងពីរ គឺបានពេញធម្មពលនឹងប្រេងពីររុស៊ីអញ្ចឹងរុស៊ីអាចមានដង្ហើមដកខ្លះក៏ប៉ុន្តែសហគមន៍អឺរ៉ុបគឺគ្មានដង្ហើមដកទេបាទគ្មានដង្ហើមដកទេណ៎ប្រិមတ်អញ្ចឹងតកតូនតឹងអាចថាបតព័រមៀនប្រិមတ်ចូលរួងបញ្ចេញមតិយោបល់ម្នាក់មួយផងជាចុងក្រោយសូមជម្រាបលា